ក៏ដឹងថាខំប្រឹងប្រែងដើម្បីគ្រួសារអភិវឌ្ឍគ្រួសារទោះជាមិនថាឆ្លងសមុទ្រឆ្លងខ្សាច់វាលខ្សាច់ភ្នំជ្រោះអូដងភ្នំឆ្លងកាត់ជីច្រើនកងពន់យ៉ាងណាក៏គាត់ខំប្រឹងដើម្បីអនាគតបវររុងរឿង